ចាជម្រាបសួរក៏ដូចជាសួស្ដីកូនកូនទាំងអស់គ្នាវិលមកជួបអ្នកគ្រូថ្នាក់ភាសាខ្មែរសាជាថ្មីណាកូនណាចាអរគុណសម្រាប់បងប្អូនដែលខំព្យាយាមផ្ញើកិច្ចការមកអ្នកគ្រូណាហើយធ្វើបានល្អទៀតអរគុណហើយអ្នកដែលមិនទាន់បានផ្ញើអ្នកគ្រូសូមសំណពរឲ្យកូនព្យាយាមធ្វើណាកូនណាកូនព្យាយាមចូលមើលវីដេអូហើយយើងធ្វើតាមអ្នកគ្រូណែនាំចាអញ្ចឹងថ្ងៃមុនគឺយើងបានរៀនតកតងជាមួយនឹងមេរៀនទី36និយាយអំពីសត្វក្រសាថ្ងៃនេះក៏អ្នកគ្រូមិនទាន់តាឆ្ងាយពីសត្វក្រសាដែរអឺថ្ងៃនេះយើងនឹងចូលចំណុចមួយទៀតគឺការសរសេរតាមអានប៉ុន្តែគឺសរសេរតាមអានបែបត្រួតពិនិត្យអញ្ចឹងហើយសូមកូនយកសភើខ្មៅដៃបន្ទាត់ចូលលុបមកចិត្តទៅហើយណាកូនណាអ្នកគ្រូនឹងធ្វើការហៅសរសេរតាមអានប៉ុន្តែមុននឹងហៅហ្នឹងគឺអ្នកគ្រូអានឲ្យកូនស្ដាប់មួយសារសិនណាកូនណាកូនយកអឺសភើរបស់កូនកូនដាក់ថ្ងៃខែដាក់មេរៀនចំណងជើងសត្វក្រសារបស់យើងហើយកុំភ្លេចដាក់តដូចគេណាកូនណាហើយកូនដាក់សរសេរតាមអានចំកណ្ដាលណានៅខាងក្រោមចំណងជើងរបស់កូនណាចំណងជើងនៅក្នុងសៀវភៅណាកូនណាចាអញ្ចឹងអ្នកគ្រូនឹងធ្វើការអានតកតងជាមួយនឹងពាក្យឲ្យកូនស្ដាប់អញ្ចឹងកូនទាំងអស់គ្នាសូមកូនទាំងអស់គ្នាស្ដាប់ហើយនឹងទៀងទាត់ខ្លាចលោដល់ពេលកូនសេទៅខុសអញ្ចឹងយើងព្យាយាមស្ដាប់ឲ្យបានច្រើនណាទី1ណាយើងចាប់ដើមណាអ្នកគ្រូហៅកិតស៊ីក្រោយឆ្អែតចឹកហែលបន្តិចត្រើនំប្រលប់ក្រសារងចាំវិលរកត្រីផ្ទួត្រីក្រាញ់ចាងងឹតតាំងពីតែម្ដងតូចណាស់ស្រេកឃ្លានចាអញ្ចឹងពាក្យរបស់យើងមានប៉ុណ្ណឹងហើយអញ្ចឹងហើយគឺកូនលើកសភៅដាក់អានេះចំណងជើងចំមេរៀនចំណងជើងហើយនឹងការសរសេរតាមអានណាអ្នកគ្រូនឹងហៅឲ្យកូនហើយកូនសរសេរតាមអាននៅខាងក្រោមណាពាក្យនីមួយៗគឺកូនត្រូវដកឃ្លាណាកូនណាចាតោះអញ្ចឹងអ្នកគ្រូចាប់ផ្ដើមហៅណាកិតកិតចាកិតចាយើងសរសេរនៅខាងក្រោមនេះមកណាកូនណាខាងក្រោមសរសេរតាមអានកិតចាកូនដកឃ្លាC ចាដកឃ្លាណាកូនណាតទៅដកទៅមុខចាំមកឲ្យអស់សន្លឹករបស់យើង C ចាតអ្នកគ្រូអត់ចាយើងដកឃ្លាក្រោយខាងក្រោយណាកូនណាឧទាហរណ៍អ្នកគ្រូបាយមិនចេះអញ្ចឹងក្រោយចាក្រោយដកឃ្លាយើងតមកទៀតបើសិនជាយើងអត់អស់ណាកូនណាចាដកឃ្លាហើយឆ្អែតញ៉ាំអីហើយគឺមានអារម្មណ៍ថាលែងឃ្លានហើយហ្នឹងគេហៅថាឆ្អែតណាកូនណាចាឆ្អែតយើងដកឃ្លាចិត្តចាចិត្តដែលយើងខំដោយចម្ពោះនោះអានេះគេហៅថាចឹកណាកូនណាចាបើមនុស្សយើងគេហៅថាចឹកគេណា
ដកគ្នាហែលហែលចាហែលហែលតែកហ្នឹងហែលដកគ្នាចង្វាចង្វាកូនដឹងចង្វារបស់យើងសំដៅលើអីអត់ចាសត្វត្រីត្រីចង្វានឹងឯងណាបើតែអ្នកគ្រូឲ្យកូនសរសេរត្រីចង្វាអ្នកគ្រូឲ្យកូនសរសេរពាក្យចង្វាចង្វាចាដកឃ្លាបន្តិចបន្តិចបន្តិចចាជាកន្លែងដែលសត្វស្លាបតែងទុំគេហៅថាអីកូនចាំមកចាគឺត្រត្រនំឥឡូវសរសេរពាក្យត្រនំចាត្រនំកន្លែងដែលសត្វស្លាបយើងតែងទុំអាហ្នឹងគេហៅថាត្រត្រនំចាត្រនំចាដកគ្នាទៀតប្រលប់ប្រលប់ប្រលប់ចាប្រលប់ដកឃ្លាក្រសាក្រសាក្រសាចាក្រសាក្រសាហើយកូនដកគ្នារងចាំរងចាំរងចាំមើលផ្លូវម៉ាក់លេងនេះណារងចាំចារងចាំហើយដកគ្នាវិលរកចាវិលរកវិលរកឧទាហរណ៍ថាសត្វកសាព្រលឹមឡើងគាត់ចេញទៅរកចំណីទៅងាកឡើងគាត់វិលរកតនុំគាត់គាត់វិញណាកូនណាវិលរកចាដកឃ្លាត្រីផ្ទួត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 ចាដកគ្នាទៀតដកគ្នាហើយត្រីក្រាញ់ត្រីក្រាញ់ត្រីក្រាញ់ចាចិត្តចោលបីកូនត្រីក្រាញ់ចាដកគ្នាងងឹតងងឹតចាងងឹតងងឹតដកឃ្លាតាំងពីចាកន្លែងឃ្លាដែលតាំងពីព្រឹកដល់ប្រលប់ហ៎កូនណាតាំងពីតាំងពីតាំងពីចាដកឃ្លាទៀតតា
ែម្ដងតែម្ដងពាក្យហ្នឹងអ្នកគ្រូដកយកកន្លែងចាក់ស៊ីតែ1 2ឆ្អែតតែម្ដងណានេះគ្រូយកពាក្យចុងក្រោយតែម្ដងតែម្ដងដកគ្នាចាំនៅពីពាក្យទៀតកូនចាប់ឥឡូវហើយតូចណាស់តូចណាស់ចាត្រីចង្វានេះតូចណាស់តូចណាស់ចាពាក្យចុងក្រោយតោះដកគ្នាស្រេកឃ្លានស្រេកឃ្លានស្រេកឃ្លានចាអញ្ចឹងពាក្យរបស់យើងមានប៉ុណ្ណឹងណាហើយកូនខាន់មកកូនចាអញ្ចឹងនៅផ្ទះគឺកូនខំរៀនមើលវីដេអូណាស់ឲ្យបានច្រើននៅពេលដែលកូនចាប់ដើមសរសេរកូនមើលវីដេអូកូនស្ដាប់ឲ្យបានច្រើនមកហើយយើងចាប់ដើមសរសេរតាមអ្វីដែលអ្នកគ្រូហៅប៉ុន្តែសូមកុំបើកសៀវភៅមើលឲ្យសោះណាធ្វើតាមសមត្ថភាពទៅល្អជាងណាកូនណាអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតណាកូន